ច្រឹកអញ្ចឹងអូនម្ដងហើយម្ដងទៀតអញ្ចឹង ខ្ញុំសុំទោសម្ដងទៀតចាតែអូនញ៉ាំបាន បាច់ទេទៅអូនឯងទៅមុន មក ទៅទៅមុនចាំបងបញ្ចុកគាត់ក៏បានដែរអី អេលីមិនលេងទូរស័ព្ទចឹងកូនហ៎ បើអ៊ីគឺនៅថាអត់លេង មិនមិនឲ្យអេលីលេងទូរស័ព្ទចឹងបង ខ្ញុំទៅឲ្យមើលមិញទៅបង មើលមួយថ្ងៃខ្ញុំអង្គុយនឹងឃើញមួយថ្ងៃឲ្យប្អូនមើលមួយថ្ងៃហ្នឹងនៅមួយហៀហៀដែរឲ្យមើលនេះ ទូនទីរបស់ខ្ញុំទៅបងបាយទៅមើលកូនម៉ែទៅ ទួនាទីមិនទួនាទីតែគាត់ថាខ្ញុំអត់សប្បាយចិត្តដល់ពេលបងឯងឲ្យវាមើលទូរស័ព្ទវាពងរៀនដល់ពេលបងឯងឲ្យមើលទូរស័ព្ទចឹងវាចាប់អត់បានហ្នឹងមិនយល់អត់ហើយវាធ្វើឲ្យខូចភ្នែកវា ខូចភ្នែកមិនបងមើលប៉ុណ្ណឹងសោះ1ម៉ោង2ម៉ោងសោះខូចភ្នែកដែរ អូ1ម៉ោង2ម៉ោងអត់ខូចភ្នែកទៀតហ៎ដល់ម៉ានម៉ោងមិនអត់ខូចភ្នែកមិនខូចភ្នែក ជមើលតែអញ្ចឹងរាល់ថ្ងៃហ្នឹង អូចឹងអ អូ ង នថៃទៅឡូនកាយគ្នាគេណា គាត់ឲ្យអេលីលេងទូរស័ព្ទដល់ពេលខ្ញុំសួរគាត់ថាស្ទើរឲ្យលេង1ម៉ោង2ម៉ោងសោះហើយនៅមួយខ្ញុំអត់ឲ្យមើលណា ហើយមិនបានឡូនឯងឲ្យអាលីមើលទូរស័ព្ទចឹង ខ្ញុំសុខចិត្តនាំគាត់លេងខ្ញុំមិនឲ្យមើលទេ មិនឲ្យអូនមើលទូរស័ព្ទចឹងឡូនហ៎អូនអូនខ្លួនឯងមិនបានមើលទូរស័ព្ទនោះមិនមើល អត់មើល អីឡូនឲ្យមើល ខ្ញុំឲ្យមើលអញ្ចឹងរាល់ថ្ងៃចា ហើយមិនបានឯងឲ្យមើលរាល់ថ្ងៃទេបងឲ្យឯងមើលកូនបងឯងឲ្យវាមើលទូរស័ព្ទចឹងហាមិនចឹង នៅមួយខ្ញុំខ្ញុំមិនដែលឲ្យមើលមិនដែលឲ្យលេងមិនដែលឲ្យអីផង អូនអូនអ៊ីឡូនឲ្យមើលទូរស័ព្ទរាល់ថ្ងៃចឹងមែន ចា ពេលតែពេលឲ្យតែពេលមកទៅឲ្យមើលទូរស័ព្ទហ្មងហើយចឹងហ្មងអាឡូន លេង ហា អត់ចង់លេង អូនចង់លេង អត់ចង់លេង អូនចង់លេងហើយទៅអ៊ីឡូនឲ្យលេងហ៎ហើយចុះកូនមានដឹងថាម៉ាក់ឲ្យកូនមើលទូរស័ព្ទអត់ម៉ាក់ប្រាប់កូនថាម៉េច អត់ឲ្យលេងទូរស័ព្ទ ហើយមិនបានកូនលេង អ៊ីគឺមិនអត់លេង ហើយមិនធ្វើចឹងអូន ពេលអូនខូចពេកចាទៅក៏ឲ្យមើលទូរស័ព្ទទៅ កូនឯងខូចឲ្យគេគេឲ្យមើលទូរស័ព្ទចឹង អេលីអត់ខូចទេដោយសារមកពីយើងអត់ចេះមើលគាត់គាត់ត្រូវការអ្នកលេងមួយគាត់ចង់លេងមួយគាត់អត់ចង់មើលទូរស័ព្ទ ទោះបីជាគាត់ខូចក៏ដោយអីក៏ដោយអូនឯងអត់ត្រូវឲ្យគាត់លេងទូរស័ព្ទចឹងទេវាមិនមែនជាការលួងក្មេងទេអាយកទូរស័ព្ទក្មេងមើលហ្នឹងវាធ្វើឲ្យខូចក្មេងហ្នឹងអូនឯងយល់ទេហើយបងឲ្យអូនឯងមើលគាត់ហ្នឹងមិនមែនឲ្យអូនឯងយកទូរស័ព្ទគាត់លេងចឹងទេយល់អត់ ចាចាចឹងខ្ញុំសុំទោសចា អូនឯងអាងអីសុំទោសអាងអីសុំទោសអញ្ចឹងអូនឯងមិនអត់កែច្រឹកអញ្ចឹងអូនម្ដងហើយម្ដងទៀតអញ្ចឹង ខ្ញុំសុំទោសម្ដងទៀតចាតែអូនញ៉ាំបាន បាច់ទេទៅអូនឯងទៅមុន មក ទៅទៅមុនចាំបងបញ្ចុកគាត់ក៏បានដែរអីអូនអូនថ្ងៃក្រោយអ៊ីគីមលូនឲ្យលេងកូនកុំលេងលឺអត់ហើយកូនឯងកុំខូចចឹងណាលឺអត់តែអ៊ីគីមលូនថាអូនអត់លេងទេ ខូចថ្មី អឺហើយចុះបើកូនដឹងខូចភ្នែកហើយកូនលេងធ្វើអី អ៊ីគឺមិនអត់លេង ទោះបីអ៊ីគីមលូនឲ្យលេងក៏ដោយថ្ងៃក្រោយកូនឯងអត់មានលេងទេណាកូនណាតែអ៊ីគីមលូនថាអូនអត់លេងទូរស័ព្ទទេអូនខ្លាចខូចភ្នែកលឺហ៎ ចា អឺ អញ្ចឹងអេលីនៅមួយបងប្អូនផងថ្ងៃលេងទូរស័ព្ទអូវ៉ាថ្ងៃចឹង លឺអត់ មិនធ្វើចឹង មិនធ្វើចឹងធ្វើចឹងល្អអត់ហើយបើដឹងអត់ល្អមិនដឹងត្រូវធ្វើចឹងទៅ បើដឹងបើដឹងថ្ងៃក្រោយម៉ាក់មកតន់ឃើញកូនឯងលេងយ៉ាងគិតមកឈុំនិយាយរហូតណា ខ្លាចអត់ឆ្លើយចាមើល ទូរស័ព្ទវិញ អឺ ឈប់ហ៎លឺអត់កុំចាចាតែមាត់ណាម៉ាក់ឃើញមិនដឹងទេម៉ាក់វាយលឺអត់ឈប់ហ៎ចាប់ពីថ្ងៃហ្នឹងទៅអត់លេងទេពេលអ៊ីគឹមរងថាថាអូនអត់លេងទេម៉ាក់អត់ឲ្យមើលខូចភ្នែកដឹងនៅកុំមួកតែក្បាលណា